الحمد لله رب العالمين والصلاة والسلام على أشرف المرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته أعوذ بالله من الشيطان الرجيم ومن آياته أن يرسل الرياح مبشرات وليذيقهم من رحمته ولتجري الفلك بأمره ولتبتغوا من فضله ولعلكم تشكرون ولقد أرسلنا من قبلك رسلا إلى قومهم فجاءوهم بالبينات فانتقمنا من الذين أجرموا وكان حقا علينا نصر المؤمنين الله الذي يرسل الرياح فتثير سحابا ويبسطه في السماء كيف يشاء ويجعله كسفا فترى الودق يخرج من خلاله فإذا أصاب به من يشاء من عباده إذا هم يستبشرون سينطا تفسير قرآن السنخاب نكنان سورة الروم نكنان يبني ينجب جبدان في آيات تي ساي سبرموي الله سبحانه وتعالى باني منتول تا ومن آياته أن يرسل الرياح مبشرات وليذيقكم من رحمته من إتا هاي نكنون شمنام قطان رباطرون كي ترون من جون كشال داينوم دمنان لأو بي تكلين نن دم بي آي بونا سكول روشيت نيك داي ميتا كارنا رباطرون ولتجري الفلك بأمره ولتبتغوا من فضله ولعلكم تشكرون نن دمبي اي سمپي تفو دمنا تام بات منشي ربا ترون هاي نن دمبي اي پونا سفاي رو كا پروف پرتين ربا ترون هاي سنخم تا پونا نن دن كن نكنا ايات ني الله سبحانه با منشيه بي فتان دال منشيه بي پيب ثم تين ربا الله سبحانه وتعالى គឺឃើញថាមខ្លោកទាំងអស់ដែលអាឡោះសុបិនតាឡាបង្កើតអ្វីៗទាំងអស់ដែលអាឡោះសុផានូតាឡាបង្កើតមកនោះគឺសុទ្ធតែជាផុសតាំងដែលបញ្ជាក់អំពីភាពធំធេងរបស់អាឡោះសុផានូតាឡាអញ្ចឹងចំពោះអ្នកដែលពិចារណាចំពោះអ្នកដែលក្រឡេកមើលទៅលើមខ្លោកទាំងអស់ដែលអាឡោះសុបិនតាឡាបង្កើតហើយគាត់យកចិត្តទុកដាក់ពិចារណានោះគាត់នឹងដឹងពីភាពធំធេងរបស់អាឡោះសុផានូតាឡាយើងសាកត់មើលថាតើក្នុងមួយថ្ងៃយើងដកដង្ហើមប៉ុន្មានដងហើយយើងត្រូវការប្រើប្រាស់ខ្យល់អុកស៊ីហ្សែនចំនួនប៉ុន្មានក្នុងមួយថ្ងៃដែលយើងរស់នៅហើយនរណាដែលជាអ្នកគត់គង់ដល់យើងយើងគ្រួសាររបស់យើងអ្នកស្រុកភូមិរបស់យើងអ្នករស់នៅក្នុងប្រទេសរបស់យើងហើយនឹងមនុស្សនៅក្នុងពិភពលោកទាំងមូលចាំបើយើងពិចារណាទៅលើមខ្លោកដែលអាឡោះសុផានូតាឡាបង្កើតមកយើងនឹងដឹងពីភាពធំធេងរបស់អាឡោះសុផានូតាឡាតើអាឡោះសុផានូតាឡាមានលទ្ធភាពប៉ុណ្ណាដែលអាចគត់គង់ខ្យល់សម្រាប់យើងទាំងអស់គ្នាដកដង្ហើមពេញផែនដីនឹងយើងឃើញថានៅក្នុងសម័យកាលមុននេះបន្តិចយើងឆ្លងកាត់ចំនួនរីករាលដាលនៃជំងឺ COVID-19 ដែលយើងឃើញថាចំពោះអ្នករដ្ឋធនធ្ងរគឺគាត់ត្រូវការអុកស៊ីហ្សែនចាំបាច់ហើយនៅប្រទេសខ្លះដែលកំពុងអភិវឌ្ឍនិងប្រទេសដែលមានការអភិវឌ្ឍក៏មានបញ្ហាក្នុងការផ្គត់ផ្គង់អុកស៊ីហ្សែននេះដោយសារតម្រូវការមនុស្សខ្ពស់ហើយអ្នកជំងឺយើងឃើញថាប្រហែលអ្នក100,000អ្នក200,000អ្នក100,000អ្នក200,000អ្នកអញ្ចឹងគ្រាន់តែអ្នកជំងឺនឹងកើនបន្តិចគឺបង្ហាញពីភាពទន់ខ្សោយរបស់មនុស្សពួកគាត់អសមត្ថភាពក្នុងការផ្គត់ផ្គង់ដល់អ្នកជំងឺទាំងអស់នោះចឹងសួរថាអាឡោះសុបហានូតាឡាតែម្នាក់ឯងហើយអាចផ្គត់ផ្គង់អុកស៊ីហ្សែនឲ្យមនុស្សពេញផែនដីតើសមត្ថភាពរបស់ទ្រង់ខ្លាំងក្លាកម្រិតណាចឹងជាពួកអ្នកដែលគាត់ពិចារណាទៅលើបញ្ហានេះគាត់នឹងដឹងពីភាពធំធេងរបស់អាឡោះសុបហានូតាឡាអល់ឡោះសុបហានូតាឡាតែម្នាក់ឯង
ាចបំភ្លឺផែនដីទាំងមូលបានដោយសារព្រះអាទិត្យនិងព្រះច័ន្ទនេះឃើញថាជាសម្បត្តិដែលអល្លាហ៍ស្រឡាញ់បង្កើតនេះឃើញថាពេលព្រឹកឡើងព្រះអាទិត្យរះមកអាចបំភ្លឺផែនដីទាំងមូលបើយើងពិចារណាទៅលើមខ្លោកដែលអល្លាហ៍ស្រឡាញ់បង្កើតនេះសួរថាតើមាននរណាដែលអាចផលិតអំពូលមួយបំភ្លឺមកប្រទេសបានយើងកុំថាឡើយមកផែនដីសម្បីតែមកប្រទេសឬក៏ថាទៅចោះមកខេត្តឬក៏មកស្រុកក៏មនុស្សអសមត្ថភាពក្នុងការផលិតអំពូលភ្លើងដែលអាចបំភ្លឺមកខេត្តឬក៏មកស្រុកបានចុះអល្លាហ៍ស៊ូបហានូតាឡាផែនដីទាំងមូលអល្លាហ៍ស៊ូឡាបំភ្លឺដោយមកលោកតែមួយចឹងនេះມັນបង្ហាញពីភាពធំធេងរបស់អល្លាហ៍ស៊ូបហានូតាឡាទេឬយ៉ាងដូចម្ដេចអល្លាហ៍ស៊ូឡាតាមម្នាក់ឯងគឺចាត់ចែងការងារទាំងអស់ទាំងនៅលើផែនដីទាំងនៅលើមេឃទាំងនៅក្រោមបាតសមុទ្រហើយអល្លាហ៍ស៊ូឡាដឹងពីបញ្ហាទាំងអស់នោះលំអិតបំផុតជាងយើងដឹងពីខ្លួនរបស់យើងសួរថាតើអល្លាហ៍ស៊ូឡាមានសមត្ថភាពធំធេងយ៉ាងណាអញ្ចឹងយើងគួរពិចារណាទៅលើបញ្ហាទាំងអស់នេះយើងនឹងដឹងពីភាពធំធេងរបស់អល្លាហ៍ស៊ូបហានូតាឡាអ្វីៗទាំងអស់ដែលអល្លាហ៍ស៊ូឡាបង្កើតមកនេះគឺសុទ្ធតែជាភស្តុតាងដើម្បីឲ្យយើងគិតដើម្បីឲ្យយើងពិចារណាដើម្បីឲ្យយើងដឹងពីភាពធំធេងរបស់អល្លាហ៍ស៊ុនឡាហើយយើងវិលត្រឡប់ទៅរកការធ្វើអ៊ីបាដាទៅជាមួយអល្លាហ៍ស៊ុបហានូតាឡាប្រសិនបើយើងដឹងថាអល្លាហ៍ស៊ុនឡាធំធេងមានអំណាចមានអធិបុលអញ្ចឹងហើយហើយយើងនៅហ៊ានបំពានជាមួយអល្លាហ៍ស៊ុនឡាទៀតឬអត់ហ៊ានល្មើសនៅបទបញ្ជារបស់អល្លាហ៍ស៊ុនឡាទៀតឬអត់គណៈពេលអល្លាហ៍ស៊ុនឡាអាចដកហូតយកជីវិតយើងក្នុងវិនាទីណាមួយដែលអល្លាហ៍ស៊ុនឡាចង់បានហើយអល្លាហ៍ស្លាមមានសមត្ថភាពដាក់អាដាបយើងដាក់ទណ្ឌកម្មលើយើងគ្រប់វិនិតិទាំងអស់ទោះជាយើងនៅទីកន្លែងណាក៏ដោយនៅក្នុងកូរ៉ានអល្លាហ៍ស្លាមប្រាប់ថាអល្លាហ៍មានលទ្ធភាពទម្លាក់អាដាបពីលើសម្រាប់ដាក់ទណ្ឌកម្មលើយើងឬក៏ពីក្រោមដីអល្លាហ៍ស្លាមអាចឲ្យដីស្រូបបាក់ដីយើងទាំងអស់គ្នាស្លាប់នៅក្នុងដីឬក៏ពីមុខយើងពីក្រោយយើងឆ្វេងស្ដាំសម្បីតែកន្លែងដែលយើងគេងក៏យើងមិនអាចមានសុវត្ថិភាពដែរប្រសិនបើអល្លាហ៍ស៊ូឡាចង់ទម្លាក់អាដាបលើយើងនោះហើយយើងបាននឹងជាស្ដាយតាមមនុស្សម្នាក់ដែលគាត់ឈឺនៅក្នុងពេលដែលគាត់កំពុងតែគេងនៅក្នុងផ្ទះរបស់គាត់អ្នកខ្លះគាត់ស្លាប់ពេលដែលគាត់គេងនៅកន្លែងដែលគាត់គិតថាមានសុវត្ថិភាពបំផុតនៅផ្ទះរបស់គាត់ឬក៏នៅមន្ទីរពេទ្យដែលមានគ្រូពេទ្យមើលថែគាត់ដែលគាត់នៅតែស្លាប់នៅពេលដែលអល្លាហ៍ស៊ូឡាចង់ឲ្យគាត់ស្លាប់អញ្ចឹងចំពោះអ្នកដែលពិចារណាដល់ដល់ទៅលើមកលោកដល់អល្លាហ៍ស៊ូឡាបង្កើតគឺគាត់នឹងដឹងពីភាពធំធេងរបស់អល្លាហ៍ស៊ូបហានូតាឡាហើយគាត់នឹងមិនហ៊ានសាងបាបកម្មជាមួយអល្លាហ៍ស៊ូឡាទេដោយសារគាត់ដឹងច្បាស់ថាអល្លាហ៍ស៊ូបហានូតាឡាកំពុងតែមើលឃើញគាត់អល្លាហ៍ស៊ូឡាអាចផ្លាស់ប្ដូរស្ថានភាពរបស់គាត់ពីអ្នកដែលរឹងមាំបំផុតទៅជាអ្នកដែលទន់ខ្សោយបំផុតអញ្ចឹងត្រង់ចំណុចនេះគឺចង់រំលឹកយើងថាយើងរស់នៅក៏មានមោទនភាពនឹងអ្វីដែលយើងមានអ្វីទាំងអស់ដែលយើងមានគឺសុទ្ធតែជាការប្រទានពីអល្លាហ៍ស៊ូឡាដល់យើងអល្លាហ៍ស៊ូឡាចង់ដកហូតយកទៅវិញវិនាទីណាក៏បានដែរអញ្ចឹងកុំភ្លេចអល្លាហ៍ស៊ូបហានូតាឡាអ្នកខ្លះគាត់នៅសើចក្អាកក្អាយនឹងទង្វើបាបកម្មទង្វើល្មើសនឹងវត្តបញ្ជារបស់អល្លាហ៍ស៊ូឡាប៉ុន្តែគាត់នៅភ្លេចថានៅក្រោមបាតជើងរបស់គាត់ថ្ងៃនេះគឺស្អាតបើគាត់ស្លាប់អ ذاب អល្លាហ៍ស្លាកំពុងតែរងចាំគាត់អញ្ចឹងសួរថាយើងប៉ះសិនបើដឹងថាថ្ងៃស្អាតថ្ងៃខាងស្អាតយើងនឹងត្រូវអ ذاب យើងនឹងត្រូវគេដាក់ទណ្ឌកម្មតែយើងអាចសើចសប្បាយរួចអត់អញ្ចឹងជីវៈអ្នកដែលគាត់រស់នៅដៅមិនគិតពីអាខិរ័តរស់នៅដៅមិនគិតពីថ្ងៃដែលគាត់ត្រូវជួបនឹងអល្លាហ៍ស៊ុបហានតាឡាពេលខ្លះគាត់សាងបាបកម្មហើយគាត់អត់ខ្វល់ទេពីបញ្ហាទាំងអស់នោះចឹងយើងជាអ្នកអ៊ីស្លាមគឺត្រូវពិចារណាឲ្យបានដិតដល់ហើយនឹកគិតពីភាពធំធេងរបស់អល្លាហ៍ស៊ូឡាហើយអ្វីៗទាំងអស់ដែលនៅជាវិញខ្លួនយើងនេះគឺសុទ្ធតែបង្ហាញពីភាពធំធេងរបស់អល្លាហ៍ស៊ូឡាយើងសាកគិតមើលថានៅក្នុងមសិទ្ធនឹងយើងត្រូវការប្រើកង្ហាល្មានដើម្បីឲ្យយើងលះហើយនៅក្នុងមសិទ្ធតូចមួយ340ម៉ែត្រ4ជ្រុងនោះចុះអល្លាហ៍ស៊ុបហានូតាឡាផ្សោលដែលអល្លាហ៍ស៊ូឡាមានលទ្ធភាពធ្វើឲ្យវាបោកបោកពេញផែនដី
ហើយពេលខ្លះយើងឃើញថាយើងរស់នៅកន្លែងធ្វើការខ្លះបន្ទប់4 5ម៉ែត្រ10ម៉ែត្រក៏ត្រូវការម៉ាស៊ីនត្រជាក់មែនដើម្បីឲ្យវាត្រជាក់ហើយអល្លោះសូឡានៅរដូវកាលខ្លះអល្លោះសូឡាឲ្យយើងមានអារម្មណ៍ត្រជាក់គ្រប់កន្លែងធ្វើការប្រទេសទាំងមូលសូម្បីតែយើងនៅទីកន្លែងណាក៏ដោយក៏យើងមានអារម្មណ៍ថាត្រជាក់ពេលខ្លះត្រជាក់ជាងម៉ាស៊ីនត្រជាក់ទៀតចឹងគឺថានេះជាសមត្ថភាពរបស់អល្លោះសូឡាដែលអល្លោះសូឡាចង់ប្រាប់យើងថាអ្វីដែលយើងអាចធ្វើបានអ្វីដែលយើងមានគឺជាផ្នែកតូចមួយដែលអល្លោះសូឡាផ្ដល់ឲ្យយើងអល្លោះសូឡាគឺមានសមត្ថភាពលើនឹងអល្លោះសូឡាជាអ្នកបង្កើតយើងអញ្ចឹងបានក្រុមអ្នកចំនួនមុនខ្លះក៏តកបរនឹងអល្លោះសូឡាក៏ថាតើមាននរណាដែលខ្លាំងជាពួកយើងទៀតនៅពេលដែលគាត់ឃើញគាត់មានសមត្ថភាពខ្លាំងខ្លាឧមាត់ខ្លាដែលអល្លោះសូឡាឲ្យគាត់រឹងមាំគាត់អាចច្បាច់ថ្មដូចយើងច្បាច់ម្សៅអញ្ចឹងមានន័យថាគាត់រឹងមាំគាត់ខ្លាំងគាត់ធ្វើតេស្តនៅក្នុងភ្នំគាត់ប្រើដៃគាត់កាយមិនដូចយើងរាល់ថ្ងៃយើងប្រើម៉ាស៊ីនប្រើគ្រឿងចក្រដើម្បីបុកទម្លុះភ្នំប៉ុន្តែគាត់ប្រើដៃរបស់គាត់គាត់អាចធ្វើកលាយស្នាក់នៅគាត់នៅក្នុងរូងភ្នំបានគាត់រឹងមាំរហូតដល់ធ្វើឲ្យគាត់មានអំណួតគាត់គិតថានរណាដែលខ្លាំងជាងគាត់ទៀតនិយាយថាគាត់ភ្លេចអល្លោះសូឡាអល្លោះសូឡាតបទៅគាត់វិញថាតើអល្លោះសូឡាជាអ្នកបង្កើតគាត់មិនខ្លាំងជាងគាត់ទេឬយ៉ាងម៉េចអញ្ចឹងគាត់ដែលអល្លោះសូឡាផ្ដល់ឲ្យផ្នែកតូចមួយនៃចំណេះដឹងផ្នែកតូចមួយនៃកម្លាំងនៃភាពរឹងមាំហើយគាត់មានអារម្មណ៍ថាគាត់ប្រកែគាត់រឹងមាំគាត់ភ្លេចអល្លោះសូឡាដែលជាអ្នកបង្កើតគាត់តើអល្លោះសូឡាខ្សោយជាងគាត់ឬយ៉ាងម៉េចអញ្ចឹងជាលទ្ធផលការផ្កើរបស់គាត់ភាពអំណួតរបស់គាត់គឺត្រូវបានអល្លោះសុបិនដលាផ្លាញ់ចោលអញ្ចឹងយើងជាអ្នកអ៊ីស្លាមគឺយើងត្រូវពិចារណាទៅលើមក្លោកដែលអល្លោះសុបិនដលាបង្កើតដើម្បីដឹងពីភាពធំធេងរបស់អល្លោះសុបហានូតាលាអញ្ចឹងនៅក្នុងអាយ៉ាអល្លោះសុបិនដលាបានចាប់ប្រាប់ថាវមិនអាយាទីហ៊ីអៃយុរសិលរិយ៉ាហ៊ុបាស៊ីរ៉ាតិននៅក្នុងចំណោមបណ្ដាផុសតាងរបស់អល្លោះសុបិនដលាផុសតាងដែលបញ្ជាក់ពីភាពធំធេងរបស់អល្លោះសុបិនដលាគឺអល្លោះសូឡាបញ្ជូនខ្យល់ដែលនាំមកនៅដំណឹងរីករាយយើងឃើញថានៅពេលមេឃងងឹតមានខ្យល់បក់បោកអ្នកដែលគាត់ធ្វើស្រែចម្ការអ្នកដែលគាត់រស់នៅប្រទេសដែលក្រទឹកគឺគាត់មានអារម្មណ៍សប្បាយរីករាយអញ្ចឹងអល្លោះសូឡាជាអ្នកបញ្ជូនខ្យល់ដែលផ្ដល់ដំណឹងរីករាយនៅដល់ពួកគាត់ថាអាចនឹងមានភ្លៀងបន្តពេលនោះវលយូឌីកកុំមិនរ៉ហ្មាទីអល្លោះសូឡាបញ្ជូនខ្យល់ផ្ដល់ដំណឹងរីករាយគឺដើម្បីផ្ដល់ឲ្យពួកគេស្គាល់នៅរ៉ហ្មាត់ខ្លះរបស់អល្លោះសូឡាក្តីមេត្តាករណាខ្លះពីអល្លោះសូឡាមានន័យថាអល្លោះសូឡាគឺបញ្ចុះទឹកភ្លៀងឲ្យពួកគាត់ឲ្យពួកគាត់ដឹងថាភ្លៀងដែលធ្លាក់មកហ្នឹងមិនមែនធ្លាក់មកដោយអាចឯងទេគឺមានអ្នកបញ្ជាមានអ្នកចាត់ចែងវាអល្លោះសូឡាបញ្ជាខ្យល់ឲ្យបោកបក់ពពកហើយឲ្យពពកនោះគឺប្រមូលផ្ដុំហើយបង្កជាទឹកភ្លៀងធ្លាក់នៅទីកន្លែងណាដែលអល្លោះសុបហានូតាឡាចង់បានវាលីតាជរីយ៉ាល់ហ្វុលកូប៊ីអមរីអល្លោះសូឡាប្រាប់ថាដើម្បីឲ្យសំពៅគឺធ្វើដំណើរនៅលើសមុទ្រតាមបទបញ្ជារបស់អល្លោះសុបហានូតាឡាវាលីតាបតាគូមីនហ្វតលីនឹងដើម្បីឲ្យពួកអ្នកស្វែងរកក្តីមេត្តាករណាពីអល្លោះសុបហានូតាឡារីស្គីពីអល្លោះសុបហានូតាឡាមានន័យថាសំពៅដែលអាចធ្វើដំណើរនៅលើសមុទ្របានសួរថានរណាអ្នកស្រួលយើងសួរថាយន្តហោះដែលអាចហោះបានសំពៅទូកកណូតកប៉ាល់ដែលអាចធ្វើដំណើរនៅលើសមុទ្របានតើនរណាអ្នកដែលត្រូវវាមិនអោយលិចយើងដឹងថាមានសម្ពាធដែលអាចទប់វាមិនអោយលិចប៉ុន្តែនរណាអ្នកបកឲ្យមានបញ្ហាទាំងអស់ហ្នឹងយើងគិតត្រឹមតែមូលហេតុយើងត្រូវគិតឲ្យជ្រៅជាងមូលហេតុសួរថានរណាដែលជាអ្នកបកឲ្យមានបញ្ហាទាំងអស់ហ្នឹងកើតឡើងគឺអល្លោះសុបានដល់អល្លោះសុបានជាប្រាប់ជារឿងទាំងអស់ហ្នឹងមិនមែនកើតឡើងដោយអាចទេគឺអល្លោះសុបហានូតាឡាជាអ្នកចាត់ចែងហើយអាចឲ្យយើងធ្វើចំនួននៅតាមសមុទ្រយើងឃើញថាសំពៅឬក៏កប៉ាល់អាចដឹកទំនិញពីកន្លែងមួយទៅកន្លែងមួយអល្លោះសុបហានរំលឹកតាំងពីនៅក្នុងសម័យកាលមុន
មានន័យថានៅក្នុងចំណោមមុសបាយដែលយើងអាចធ្វើដំណើរដែលយើងអាចធ្វើចំនួនបានគឺតាមទីទឹកគឺនៅក្នុងសមុទ្រវលអលកុំតស្គរូនអល្លាហ៍ស៊ុលឡាប្រាប់ថាដើម្បីឲ្យពួកអ្នកក្លាបអំណរគុណចំពោះអល្លាហ៍ស៊ុបហានុតាឡាអញ្ចឹងនៅពេលដែលយើងជិះឡាននៅពេលដែលយើងជិះម៉ូតូនៅពេលដែលយើងជិះកាណូតនៅពេលដែលយើងជិះយន្តហោះយើងត្រូវនឹកឃើញអ្នកដែលស្រួលមសុបាយទាំងអស់នោះដល់យើងក្លាបអំណរគុណចំពោះអល្លាហ៍ស៊ុបហានុតាឡាយើងរស់នៅសម័យកាលនេះគឺមានលក្ខណៈល្អប្រសើរច្រើនជាងសម័យកាលមុនអល្លាហ៍ស៊ុលឡាបកោភាពងាយស្រួលដែលយើងច្រើនដោយសារយើងនៅអាខិរសម័ននេះជាអ៊ុម្មាតដ៏ខ្សោយអញ្ចឹងមសុបាយអល្លាហ៍ស៊ុលឡាស្រួលឲ្យយើងជាងអ្នកចំនួនមុនច្រើនយើងឃើញថាអ្នកចំនួនមុនគាត់ចង់បានទឹកត្រជាក់ផឹកគឺគាត់ត្រូវចំណាយពេលយូរដាក់ក្នុងក្អមឬក៏គេមានកន្លែងគេដើម្បីដាក់ទឹកឲ្យរងចាំរាប់ម៉ោងគឺការដល់ថ្ងៃរបានទឹកត្រជាក់មកកៅផឹកយើងរងថ្ងៃអាចមានទូទឹកកកអាចមានទឹកកកស្រាប់រហូតដល់ទឹកកកអនាម័យទៀតចង់ត្រជាក់ក៏ត្រជាក់ទឹកដាក់ត្រជាក់ព្រៀមជំនាន់មុនអ្នកក្រអត់មានស្គាល់អារសជាទឹកត្រជាក់នឹងទេមានតែអ្នកមានទេជំនាន់មុនយើងធ្លាប់ឃើញសិទ្ធិជំនាន់មុនរឿងនិទានគេសេថាម៉េចគាត់អង្គុយគឺមានគេបក់បង្ហាល់ឲ្យគាត់បក់ផ្លិតឲ្យគាត់និយាយឃើញថាផ្លិតដងវែងហើយតម្រុំគាត់បានលះហើយនឹងចំណាយមនុស្សម្នាក់អ្នកពេលខ្លះគាត់សម្រានអញ្ចឹងមានកូនចៅគាត់នោះបក់ឲ្យគាត់រហូតដល់លើក្រែរបស់គាត់មានលោកការលំបាកអត់ហើយយើងជំនាន់នេះក្រយ៉ាងណាយើងឃើញថាបើនៅប្រទេសយើងក្រយ៉ាងណាក៏មានកង្ហារបើកទៅក្រណាចុចកង្ហារក៏មានខ្យល់ត្រជាក់អញ្ចឹងយើងឃើញថាជំនាន់មុនតរសិទ្ធិមិនអាចមានខ្យល់នៅក្នុងបន្ទប់ហ្នឹងប៉ុន្តែយើងបច្ចុប្បន្នយ៉ាងម៉េចអ្នកក្រក៏យើងអាចមានដែរយើងមានលើសហ្នឹងអ្នកខ្លះក៏មានដល់ម៉ាស៊ីនត្រជាក់អញ្ចឹងនេះជាការស្រួលពីអល្លាហ៍ស៊ុលឡាឲ្យយើងអ្នកម៉ាត់អល្លាហ៍ស៊ុលឡាដែលយើងចាំបាច់ត្រូវគិតត្រូវពិចារណាយើងឃើញថាជំនាន់មុនចង់ធ្វើដំណើរមានការលំបាកនិយាយឃើញថាអ្នកខ្លះគាត់សុបាយធ្វើដំណើររបស់គាត់តាមរយៈសត្វអូតអ្នកខ្លះតាមរយៈសត្វសេះអ្នកខ្លះសត្វលាហើយមានអ្នកខ្លះទៀតចំនួនខ្លះយ៉ាងម៉េចគេសាយលើក្រែស្នែងរបស់គាត់ចង់ធ្វើដំណើរចម្ងាយ100គីឡូគាត់ប្រើពេលប៉ុន្មានអញ្ចឹងតើអ្នកមានបានគាត់អាចមានឱកាសអាចគេសាយលើក្រែស្នែងនឹងដើរទៅឬក៏គាត់ជិះសត្វអូតដើរទៅចឹងគាត់ប្រើពេលយូរតម្រុំទៅដល់កោដៅយើងបច្ចុប្បន្នយ៉ាងម៉េចអ្នកក្រនៅក្នុងសម័យកាលយើងក៏មានលុយជិះតាក់ស៊ីដែរបងឲ្យគេ20000 40000គាត់អាចទៅដល់កោដៅរបស់គាត់នៅក្នុងសុបាយធ្វើដំណើរដែលងាយស្រួលជិះឡានឈ្នួលគឺការមានសិទ្ធិជាក់នៅក្នុងនោះទៀតចឹងយើងឃើញថាសិទ្ធិជំនាន់មុនក៏អត់បានដល់យើងដែរយើងឃើញថាគេសាយទៅតម្រុំកាត់ចម្ងាយ100គីឡូទៅប្រើពេលប៉ុន្មានឬក៏ជិះសត្វអូទៅតម្រុំកាត់ចំណាយ100គីឡូបានចំណាយពេលប៉ុន្មានហើយយើងបច្ចុប្បន្នយើងអត់មានសុបាយខ្លួនឯងក៏យើងអាចជិះរថយន្តឈ្នួលឬក៏មសុបាយផ្សេងផ្សេងដោយបងលុយក៏យើងអាចធ្វើដំណើរបានឲ្យងាយស្រួលនេះជាអ្នកម៉ាត់ដែលអល់ឡោះសូលាផ្ដល់ឲ្យយើងនៅក្នុងសម័យកាលនេះដែលយើងចាំបាច់ត្រូវតែគិតត្រូវពិចារណាទៅតទៅនឹងបញ្ហាទាំងអស់ហ្នឹងអញ្ចឹងយើងនៅពេលដែលយើងពិចារណាទៅលើអ្វីៗដែលនៅជាវិញខ្លួនយើងវាធ្វើឲ្យយើងកាន់តែស្គាល់អល់ឡោះសុបហានុតាឡាស្គាល់ភាពធំធេងអល់ឡោះសូឡាហើយយើងកាន់តែថ្លែងអំណរគុណទៅជាមួយអល់ឡោះសុបហានុតាឡាយើងឃើញថាអ្នកចំនួនមុនខ្លះដែលគាត់ចង់ចាយលុយគាត់ពេលខ្លះអាលុយគាត់នោះដុំធ្ងន់មាសឬក៏ដុំកាក់អីគេច្រើនតម្រុំចង់ចាយពេលខ្លះត្រូវលីត្រូវសែងយើងបច្ចុប្បន្នលុយដាក់ក្នុងកូនកាបូបតូចមួយឬក៏ពេលខ្លះអ្នកខ្លះគាត់ប្រើតែ Visa card របស់គាត់ឬក៏ Master card របស់គាត់គាត់អាចកាន់តែ card មួយហ្នឹងគាត់ដើរពេញពិភពលោកគាត់អាចចាយបានអញ្ចឹងនេះមិនមែនជាការស្រួលពីអល់ឡោះសូឡាឲ្យយើងទេឬយ៉ាងម៉េចអញ្ចឹងយើងត្រូវគិតអញ្ចឹងអល់ឡោះសូឡារំលឹកចំពោះអ្នកចំនួនមុននៅក្នុងសម័យកាលដែលការធ្វើដំណើរតាមសត្វអូតតាមសំពៅគឺឲ្យនឹកឃើញអ្នកម៉ាត់អល់ឡោះសូឡាអញ្ចឹងយើងរស់នៅក្នុងសម័យកាលដែលមសុបាយធ្វើដំណើរទំនើបជាងនឹងយើងក៏ត្រូវថ្លែងអំណរគុណចំពោះអល់ឡោះសាឡាទុយទៅវិញយើងកាន់តែត្រូវថ្លែងអំណរគុណចំពោះអល់ឡោះសុផានូតាឡាចំពោះអ្នកម៉ាត់ដែលអល់ឡោះសុនដាឡាផ្ដល់ឲ្យយើងវលកដអរសលណាមីនកបលីការុសលានអ៊ីឡាកោមីហឹមហ្វាជាអ៊ូហឹមប៊ីលបៃណាតហ្វាន់តកមណាមីនអល់ឡាឌីនអាជរមូ
wa kana haqqan alaina nasrul mu'minin. Allah Subhanahu wa ta'ala mencia prab tha hai chika pat na jeung ban menchun banda neak nom sa mun ne a Muhammad te kan krom robas puok ke daoy puok ke ban nom mok no phos tang no chbas loh chi chran dambei pdal ao umat robas puok ke hai jeung ko ban dak tonakam chbuh neak da kot ban sang tngue akrak krau pe le phos tang tang no ban mok dol wa kana haqqan alaina nasrul mu'minin. Allah Subhanahu wa ta'ala hai cika patna phirkej robas jeung kata bakej robas jeung ki ka chuoy neak da mien iman pat prakat ma chbuh jeung chen khnong ayat ni Allah Subhanahu wa ta'ala tha mun nabi Muhammad sallallahu alaihi wasallam ta chi rasul chong kraoy Allah Subhanahu ban bchun rasul chi chran mun nabi jeung te kan umat robas kot dai nom te chmuoy neu phos tang doy khnie doy da nabi jeung ពេលដែលអល់ឡោះសាឡាបញ្ជូនមកគឺនាំមកនៅផ្ោះតាំងពីអល់ឡោះសាឡាដើម្បីបង្ហាញដល់អ៊ុម៉ាត់របស់គាត់ដើម្បីបញ្ជាក់ថាគាត់ពិតជារ៉ាសូលរបស់អល់ឡោះសាឡាអ៊ុម៉ាត់ជំនាន់មុនក៏ដូចគ្នាពេលដែលអល់ឡោះសាឡាបញ្ជូនរ៉ាសូលគឺតែងនាំទៅជាមួយនៅផ្ោះតាំងរ៉ាសូលទៅនោះតែងនាំទៅជាមួយនៅផ្ោះតាំងប៉ុន្តែនៅក្នុងចំណោមអ៊ុម៉ាត់របស់គាត់អ៊ុម៉ាត់ខ្លះក៏មានអ្នកខ្លះអ៊ីម៉ានតាមអ្នកខ្លះក៏ប្រឆាំងអត់ស្ដាប់តាមរ៉ាសូលអត់ស្ដាប់តាមការណែនាំរបស់រ៉ាសូលហើយជាលទ្ធផលអល់ឡោះប្រាប់ថាម៉េចបន្តកំណាមានលាឌីនអាចរមូយើងបានដាក់ទោសចំពោះអ្នកដែលសាងទង្វើអាក្រក់មិនស្ដាប់នប៊ីមិនស្ដាប់រ៉ាសូលជំនាន់មុនអញ្ចឹងអល់ឡោះចង់រំលឹកដល់យើងជាឧម្មតមូហាម៉ាត់ថាប្រសិនបើពួកអ្នកមិនស្ដាប់រ៉ាសូលពួកអ្នកក៏នឹងប្រឈមទណ្ឌកម្មយើងដោយឧម្មតជំនាន់មុនប្រឈមនឹងទណ្ឌកម្មរបស់អល់ឡោះសុបហានូតាឡាអញ្ចឹងនប៊ីក៏ប្រៀបធៀបដល់អល់ឡោះសាឡាបញ្ជូនគាត់ជារ៉ាសូលមកដូចជាបរោះម្នាក់ដែលគាត់បកាត់ភ្លើងនៅក្នុងព្រៃហើយក្រោយពេលដែលភ្លើងនោះឆេះគឺសត្វល្អិតផ្សេងៗដូចជាសត្វមមាញសត្វផ្សេងៗគឺនាំគ្នាហើយចូលទៅក្នុងភ្លើងនោះហើយអ្នកដែលបកាត់ភ្លើងនោះខំកាស់សត្វនោះឲ្យចេញពីភ្លើងប៉ុន្តែសត្វនោះនៅតែសប្បាយក្នុងការហើយចូលភ្លើងនបីប្រាប់ថាគាត់ដែលជារ៉ាសូលគឺប្រៀបដូចជាបរោះម្នាក់នោះដែលនប៊ីដឹងច្បាស់ថាធ្វើទង្វើនេះទៅនាំឲ្យយើងធ្លាក់ក្នុងភ្លើងនៅរੂករបស់អល់ឡោះសុលខំហាមគាត់យើងដាក់វ៉ាស់យើងទាំងយប់ទាំងថ្ងៃដើម្បីឲ្យយើងជៀសវាងពីភាពអន្តរាយនៅក្នុងភ្លើងនៅរੂករបស់អល់ឡោះសុបហានូតាឡានប៊ីប្រាប់ថាអណាអខេដុនប៊ីហ៊ីជីគុំនប៊ីខំទាញចកេះរបស់យើងខ្សែចកេះរបស់យើងកុំឲ្យធ្លាក់ចូលក្នុងភ្លើងវ៉ាអន្តុមតកតហ៊ីមូនហ្វីហាប៉ុន្តែនៅក្នុងចំណោមអ៊ុម៉ាត់មូហាម៉ាត់នប៊ីប្រាប់ថាអ្នកខ្លះគាត់នៅសបាយក្នុងការសម្រុកចូលភ្លើងនឹងដូចសម័យកាលបច្ចុប្បន្នផ្លូវល្អផ្លូវអាក្រក់អល់ឡោះសាឡាបង្ហាញប្រាប់យើងប៉ុន្តែអ្នកខ្លះគាត់នៅរីករាយនឹងផ្លូវអាក្រក់រាល់ថ្ងៃអល់ឡោះសាឡាឲ្យគេរំលឹកយើងនៅក្នុងអាហ្សានឲ្យគេអំពាវនាវឲ្យយើងមកសាឡាតដោយអាហ្សានតាហៃយ៉ាអាឡាសាឡាហៃយ៉ាអាឡាលហ្វាឡាយើងបានឮចូលពួកអ្នកមកសាឡាតហៃយ៉ាអាឡាសាឡាចូលពួកអ្នកមកសាឡាតហៃយ៉ាអាឡាលហ្វាឡាចូលមករកភាពជោគជ័យយើងទាំងអស់គ្នាចង់បានជោគជ័យតែនៅក្នុងទូនីយ៉ានិងអាខេរ៉ាដែលអល់ឡោះសុលាប្រាប់ថាការមកសាឡាតនេះគឺជាផ្លូវជោគជ័យសម្រាប់យើងប៉ុន្តែសួរថាម៉ានៈដែលគាត់យកទៅជាស្ដាប់ការអំពាវនាវពីអល់ឡោះសុផានូតាឡាអ្នកខ្លះគាត់នៅសប្បាយនឹងបកាដែលអល់ឡោះសុលាហាមឃាត់ដែលនប៊ីប្រៀបធៀបដូចជាសត្វមមាញដែលសប្បាយនៅក្នុងការហៅចូលភ្លើងអញ្ចឹងពេលទៅចូលហើយចេញមកវិញអត់អត់ទេចូលហើយគឺឆេះស្លាប់ចឹងអ្នកដែលធ្វើទង្វើអាក្រក់នៅក្នុងទុនយ៉ានឹងមិនស្ដាប់តាមការណែនាំរបស់នប៊ីមិនទទួលយកការដាក់វ៉ាស់របស់នប៊ីលទ្ធផលចុងក្រោយរបស់គាត់គឺត្រូវចូលទៅក្នុងនរករបស់អល់ឡោះសុផានហូតាឡាចុះអល់ឡោះប្រាប់ថាអ្នកជំនាន់មុនអល់ឡោះសាឡាបានដាក់ទោសពួកគេហើយបានដាក់ទណ្ឌកម្មលើពួកគេហើយនៅក្នុងទុនយ៉ានឹងដើម្បីឲ្យយើងយកជាមេរៀនយើងជាអ្មត់ជំនាន់ក្រោយក៏លេចមើលអ្នកដែលមិនទទួលយកការដាក់វ៉ាស់របស់នប៊ីអ្នកដែលប្រឆាំងនឹងនប៊ីត្រូវដឹងថាលទ្ធផលចុងក្រោយរបស់ពួកអ្នកគឺដូចជាអ្នកជំនាន់មុនអញ្ចឹងត្រូវមានការប្រុងប្រយ័ត្នវកានហាប់កនអលៃណានស្រុលមូមីនីនអល់ឡោះសាឡាប្រាប់ថាកតាបកិច្ចរបស់យើងយើងឃើញថាអល់ឡោះសាឡាគ្មាននរណាម្នាក់មានសិទ្ធិដាក់កតាបកិច្ចលើអល់ឡោះសាឡាទេបន្តែរសាររ៉ហ្មាត់ពីអល់ឡោះសាឡាពេលខ្លះអល់ឡោះសាឡាដាក់កតាបកិច្ចលើខ្លួនឯងលើកិច្ចការមួយចំនួននៅកន្លែងនេះអល់ឡោះសាឡាប្រាប់ថាការជួយអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសាឡាគឺជាភារកិច្ចរបស់អល់ឡោះសាឡាជាកតាបកិច្ចដែលអល់ឡោះសាឡាដាក់លើខ្លួនឯង
មានន័យថាអល់ឡោះស្វាឡានឹងជួយអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស៊ូហានូតាឡាចាំពេលខ្លះយើងឃើញថាអ្នកដែលមានអ៊ីម៉ានត្រូវគេធ្វើបាបអ្នកដែលមានអ៊ីម៉ានគាត់ជួបប្រទះនូវបញ្ហាទុកព្រួយផ្សេងៗចឹងយើងដឹងថាអល់ឡោះស្វាឡានឹងជួយអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស្វាឡាអល់ឡោះស្វាឡាមិនធ្វើខុសអ្វីដែលទ្រង់សន្យាទេប៉ុន្តែក្រណពេលខ្លះអល់ឡោះស្វាឡាចង់សាកល្បងអ្នកដែលមានអ៊ីម៉ាននឹងឲ្យគាត់រស់នៅក្នុងស្ថានភាពខ្លះលំបាកពេលខ្លះដោយសារបាបកម្មរបស់គាត់ពេលខ្លះដោយសារគាត់រអិលជើងចេញពីផ្លូវដែលអល់ឡោះស្វាឡាព្រានបដាយគាត់ផ្លូវដែលអល់ឡោះស្វាឡាណែនាំគាត់ចឹងអល់ឡោះស្វាឡាទម្លាក់បលាទម្លាក់អាដាបនឹងដើម្បីឲ្យគាត់រត់មករកអាផ្លូវត្រូវនោះវិញប៉ុន្តែអ្នកខ្លះយើងឃើញថាអល់ឡោះស្វាឡាឲ្យគាត់ទទួលនៅបលាហើយប៉ុន្តែនៅតែមិនដឹងខ្លួនទៀតមានអ្នកខ្លះក៏ដឹងខ្លួនប៉ុន្តែអ្នកខ្លះបលានឹងនៅតែមិនមានអតិពលក្នុងការធ្វើឲ្យគាត់ក្លាយជាមនុស្សល្អទៀតណាខ្លះឈឺលុយកាក់ខំសន្សំតាមផ្លូវខុសពេញប្រវាញ់បោកប្រាស់គេមកឲ្យ10 20 30ឆ្នាំត្រូវយកទៅជាបាលទាំងអស់ជំនាលអត់បានជាដូចដើមទេប៉ុន្តែអល់ឡោះសុលាពេលខ្លះឲ្យគាត់ជាវិញសង្ឃឹមថាគាត់នៅដឹងខ្លួនអាចមានឱកាសកែខ្លួនប៉ុន្តែអ្នកខ្លះក្រោយពេលជាវល់ត្រឡប់ទៅសាងបាបកម្មបដាភ្លេចអល់ឡោះសូឡាភ្លេចកតាបកិច្ចដល់អល់ឡោះសូឡាដាក់មើលស្រាលបំរាមដល់អល់ឡោះសូឡាហាមឃាត់អញ្ចឹងស្ថានភាពរបស់គាត់គឺជាមនុស្សដែលគ្រោះថ្នាក់បំផុតថ្ងៃនេះថ្ងៃស្អែកពេលដែលគាត់ស្លាប់គឺជាពេលអន្តរាយពិតប្រាកដសម្រាប់គាត់គឺជាពេលអន្តរាយពិតប្រាកដសម្រាប់គាត់អល់ឡោះសូឡាបានបញ្ជាក់ប្រាប់ច្បាស់ថាអល់ឡោះសូឡានឹងជួយអ្នកដែលមានអ៊ីម៉ានហើយនៅក្នុងវត្តសាយើងបានដឹងនៅសម័យកាលនបីយើងមហាម៉ាត់សូសាឡាមថាអល់ឡោះសូឡាជួយអ្នកដែលមានអ៊ីម៉ានយ៉ាងដូចដូចខ្លះអញ្ចឹងជំនាន់យើងក៏ដូចគ្នាសំខាន់យើងត្រូវធ្វើខ្លួនឲ្យคลายទៅជាអ្នកដែលមានអ៊ីម៉ានពិតប្រាកដស័កសមនឹងអ្នកដែលអល់ឡោះសូឡាសន្យាថានឹងជួយប៉ុន្តែពេលខ្លះអ្នកខ្លះគាត់ចង់អល់ឡោះសូឡាជួយគាត់ប៉ុន្តែគាត់មិនជួយខ្លួនឯងគាត់មិនធ្វើនៅទង្វើដែលធ្វើឲ្យខ្លួនឯងคลายជាអ្នកដែលស័កសមនឹងអល់ឡោះសូឡាជួយអញ្ចឹងពេលខ្លះគាត់ចង់បានអល់ឡោះសូឡាជួយគាត់ប៉ុន្តែគាត់ខ្លួនឯងមិនជួយខ្លួនឯងនោះទេមិនជួយខ្លួនឯងនោះទេចឹងនេះជាស្ថានភាពរបស់មនុស្សមួយចំនួនដែលគាត់នៅបន្តពំពៀននៅបន្តងប់ងល់នឹងទង្វើបាបកម្មហើយពេលខ្លះគាត់សប្បាយកាក់កាយនឹងទង្វើអាក្រក់របស់គាត់ហើយគាត់ភ្លេចថាថ្ងៃនេះថ្ងៃស្អែកគាត់អាចស្លាប់ហើយគាត់នឹងត្រូវចូលឋានៈរុករបស់អល់ឡោះសុផានូតាឡាដែលគ្មានឱកាសវិលត្រឡប់មករកឌុនយ៉ាជាថ្មីដើម្បីកែខ្លួនឬទៅបាត់វិញនោះទេ وصلى الله على نبينا محمد وعلى آله وصحبه أجمعين